មុខទៅបង តែងខ្លួនឲ្យស្អាតកុំឲ្យអ្នកមើងងាយមើងងាយបងស្អប់ខ្ពើមបងដៀលបង ប្រមាថបងជេរបងអរគុណណាអូនណាតាមពិតទៅអូនអើយបងចំណាស់នេះហើយបងលែងកែហើយណាសប្តាហ៍ថ្ងៃនេះអូនអើយគុំថាយកពេលវេលាទៅកែសម្ផស្សសំបីតែយកពេលវេលាលក្ខណៈដូចថាផាត់មុខឲ្យវាល្អជាងហ្នឹងណាក៏អត់មានពេលដែរអូនអើយមួយថ្ងៃមួយថ្ងៃនេះណារវល់រហូតរវល់តាំងពី7ព្រឹករហូតដល់11យប់ឥឡូវនេះនាងខ្ញុំឆ្លើយសំណួរមួយទៀតបងប្អូន បងប្អូនសួរនាងខ្ញុំមួយទៀតដដែលដដែលថាបងបងមានកូនប៉ុន្មានអ្នកនាងខ្ញុំសុថាវិនមានកូនចំនួន1នាក់បងប្អូនចាសំណួរមួយទៀតបងបងបេះបន្លែរាល់ថ្ងៃតែបងយកបន្លែទៅណា នៅពេលដែលនាងខ្ញុំចង់បានណាសិតថាអត់មានបងប្អូនណាបន្លែរបស់នាងខ្ញុំនេះណាគឺជាបន្លែលក្ខណៈដាំធម្មជាតិទេបងប្អូនដាំធម្មជាតិទេទី1បន្លែដែលនាងខ្ញុំបេះបានគឺនាងខ្ញុំសម្រាប់ទុកគ្រួសារនាងខ្ញុំទី2នៅពេលដែលនាងខ្ញុំផ្ញើជូនគាត់ហើយនាងខ្ញុំផ្ញើជូន fan ដែលគាត់ support នាងខ្ញុំក្នុងការលក់អនឡាញបងប្អូន តែមិនបានទាំងអស់គ្នាទេ ទី3ក៏បានខ្លះខ្លះសម្រាប់ fan មកលេងទីនេះប៉ុន្តែមកចំនាងខ្ញុំ មានពេលទេបងប្អូន ទី4នាងខ្ញុំចែកជូនអ្នកចិត្តខាង បងប្អូនមើលនេះកន្លែងរបស់នាងខ្ញុំមានត្រឹមតែប៉ុណ្្នឹងទេបងប្អូនឲ្យនាងខ្ញុំលក្ខណៈចែកចាយដោយទីផ្សារអ្នកកសិកម្មដាំបន្លែលក់អត់ទេតាមពិតទៅអូនអើយស្ដាយណាស់ប្តីចេះដាំបន្លែប្រពន្ធចេះចំអិនម្ហូបបើបើកមុខម្ហូបកំងណារកលុយបានជាងប្អូនលក់បុកល្ហុងថ្ងៃមុនណាបងទៅស្ងាត់ណាស់អូនអើយបងប្អូនជាទីគោរពបងប្អូនជាទីស្រឡាញ់របស់អូន បងប្អូនមកថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍អត់មានភ្ញៀវទេលក្ខណៈតិចតួចតិចតួចកំដរសេដ្ឋកិច្ចចាសង្គមមួយនេះលក់ដាច់ថ្ងៃអាទិត្យបងប្អូនថ្ងៃអាទិត្យក្រំបាបនទៀនមិនបាច់ចូលទេបងប្អូន បងប្អូនជាទីស្រឡាញ់បងប្អូនជាទីគោរពបើសិនជាសុថាវិនចំណាយដើមទាំងអស់ហ្នឹងទាំងដីទាំងផ្ទះចិត្ត40ម៉ឺនបើសិនជាសុថាវិនបើកខាតសុថាវិនបិទហើយប៉ុន្តែនាងខ្ញុំលក់បុកល្ហុងហ្នឹងលក្ខណៈទប់ទល់ទប់ទល់កំដរសេដ្ឋកិច្ចរស់ជាមួយចាកូនចៅរបស់នាងខ្ញុំ10នាក់បន្តិចបំរើសង្គមជាតិមួយផ្នែកតូចដែរបើសិនជាឲ្យនាងខ្ញុំបោលដោយគោដោយពាក្យបងប្អូនស្ថាបនាដើម្បីរិះគន់រិះគន់ដើម្បីស្ថាបនាអត់ទៅរួចទេបងប្អូនអត់ទៅរួចទេ នាងខ្ញុំត្រូវជួលចុងភៅបងប្អូនដឹងហើយជួលគេអត់ដូចខ្លួនឯងឈរជើងនៅទីនឹងទេ ចំពោះសុខភាពរបស់នាងខ្ញុំឲ្យនាងខ្ញុំទៅឈរចាំចំអិនមុខម្ហូបហ្នឹងឯងអត់ទេបងប្អូនដោយសារតែសុខភាពរបស់នាងខ្ញុំមានកម្រិតនាងខ្ញុំប្រាប់បងប្អូនហើយថានាងខ្ញុំមានជំងឺបាក់ទឹកចិត្តអញ្ចឹងហើយនាងខ្ញុំធ្លាក់ចាយកមកលក់អាហារសម្រន់វិញអាហារសម្រន់ហ្នឹងក៏មិនខាតដែរបងប្អូនទប់ទល់ទប់ទល់លក្ខណៈទៅតក់ទៅតក់អញ្ចឹងណាបងប្អូនឲ្យខាតអត់ខាតទេឲ្យខាតអត់ខាតទេតែបើឲ្យចំណេញហោះធ្វើមហាសេដ្ឋីក៏អត់ដែរបងប្អូនលក្ខណៈកដោគេកដោឯងអញ្ចឹងណាបងប្អូនតែប៉ុណ្្នឹងទេតែប៉ុន្តែនាងខ្ញុំក៏ចង់មានដែរបងប្អូនប៉ុន្តែសុខភាពរបស់នាងខ្ញុំបានត្រឹមតែផលិតវីដេអូក៏ដូចជាលក់អនឡាញរកស៊ីដីធ្លីបន្តិចបន្តួចប៉ុន្តែដីធ្លីឥឡូវក៏កប់ដែរចាហើយតកតទៅនឹងលក់ដូរហ្នឹងគឺនាងខ្ញុំនៅតែគោលចំហបិទលក់ស្រាក៏ដូចជាលក់អាហារស្រស់ស្រស់លក្ខណៈម្ហូបថ្មីថ្មីហ្នឹងណាលក់អាហារសម្រន់តែប៉ុណ្ណោះហេងហេង។